បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជួបជាមួយខ្ញុំម្ដងទៀតនៅជាវីដេអូថ្មីនេះគឺជាការចុះទៅភូមិទៅតំបន់មួយដែលគេហៅថាតំបន់ប្រាសាទបារូដែលហើយធ្វើដំណើរពីកន្លែងខ្ញុំស្នាក់នៅទៅកន្លែងនោះប្រហែលជាដីជិត10 គីឡូដែរនេះជាសកម្មភាពទាំងស្រុងដែលពួកយើងបានចុះមកចូលរួមនៅប្រាសាទបារូនឹងឯងបាទនេះជាទស្សនវិជ្ជាទាំងស្រុងនៅក្នុងផ្សារហ្នឹងគឺជាប្រជាជនឥណ្ឌូនេស៊ីគាត់លក់អញ្ចឹងហើយម្ហូបទាំងអស់ហ្នឹងគឺអត់ថ្លៃទេគឺមានតម្លៃសមរម្យមែនទែនដែលអស់ថ្លៃតាមដែលខ្ញុំដើរមើលគ្រប់តូបទៅដូចជាថ្លៃអស់ត្រឹម20,000ឬក៏30,000 ដុល្លារដែលយើងគិតដុល្លារទៅប្រហែលជា$1ឬក៏$2ទេអញ្ចឹងខ្ញុំបានដើរមកជុំហ្នឹងហើយក្នុងឱកាសហ្នឹងដែរគឺដោយសារតែឥឡូវនេះគឺបងប្អូនមូស្លីមហ្នឹងគាត់បានបួសអញ្ចឹងគាត់ដល់ពេលល្ងាចឡើងចឹងគឺគេចាប់ផ្ដើមស្រែកបួសអញ្ចឹងទៅប្រជាជនទាំងអស់នាំគ្នាដើរទិញម្ហូបនៅហ្នឹងដើម្បីយកទៅបរិភោគអាហារពេលល្ងាចគាត់បួសដូចជាតាំងពីថ្ងៃរះរហូតដល់ថ្ងៃលិចវិញចឹងតែឥឡូវនេះគាត់ទិញទុកដោយសារតែឥឡូវនេះមកហើយខ្ញុំទៅដល់ជាម៉ោង5ជាងហើយចឹងទៅពួកគាត់ទិញម្ហូបទុកហើយខ្ញុំក៏មានឱកាសហ្នឹងខ្ញុំក៏ថតចែកជូនបងប្អូនទស្សនាទៅហើយតំបន់ខ្ញុំនៅនេះគឺគេហៅថាកោះស៊ុមាត្រាដែលជាកោះធំជាងគេនៅប្រទេសឥណ្ឌូនេស៊ីបាទហើយខ្ញុំនេះបានដើរជាមួយនឹងកូនសិស្សខ្មែរដើរមកជុំនេះមកជាហៀងខ្ញុំទៅមកជាហៀងសិនហើយបន្ទាប់ពីហ្នឹងមកក៏ខ្ញុំដើរមកវិញមកជាហៀងទៀតដើម្បីថតទៅជួបបងប្អូនទស្សនាទាំងអស់គ្នាបាទហើយបន្ទាប់ពីហ្នឹងមកខ្ញុំក៏បានទិញម្ហូបយកម្ហូបដូចគ្នាដែរប៉ុន្តែអ្វីដែលសំខាន់នោះគឺនៅពេលដែលបុណ្យរ៉ាម៉ាដានហ្នឹងមុននឹងខ្ញុំដើរទៅដល់ហ្នឹងមុននឹងខ្ញុំចូលទៅដល់ក្នុងវងនៅច្រើនហ្នឹងខ្ញុំបានដើរកាត់មួយឃើញឡានមួយហើយគាត់ក៏បានចែកបាយខ្ញុំក៏ដើរកាត់គាត់ហើយគាត់ក៏ឲ្យបាយខ្ញុំហើយខ្ញុំក៏អរគុណគាត់ទៅបាទនេះគឺជាទម្លាប់ក្នុងប្រពៃណីរបស់ប្រជាជនគេនៅខែរ៉ាម៉ាដានហ្នឹងហើយកម្មវិធីបុណ្យរ៉ាម៉ាដានហ្នឹងដែរតាមដែលខ្ញុំដឹងដូចជាគេធ្វើមួយខែពេញអញ្ចឹងប្រជាជនគេបួសទាំងអស់អញ្ចឹងបាយថ្ងៃគេអត់ហូបទេហើយទឹកក៏គេអត់ហូបដែរអញ្ចឹងគេលុះត្រាតែផុតម៉ោង6និយាយទៅឲ្យតែថ្ងៃលិចបានគាត់អាចភាសាបានឬអាចហូបបានបាទអញ្ចឹងរីករាយទស្សនានៅវីដេអូខ្ញុំទាំងអស់គ្នា
ហើយវីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងដែរអរគុណច្រើនជម្រាបលា